គឺជាពិធីដង្ហែព្រះដើម្បីយកទៅទម្លាក់ចោលនៅក្នុងទន្លេនៅក្នុងត្រាស់នៅក្នុងបឹងនៅក្រុងរាជក្រឹត្យប្រទេសឥណ្ឌាយើងមើលឃើញពីបន្ទាប់ពីការប្រារព្ធពិធីបុណ្យទុរកពូជានឹងត្រូវបានបញ្ចប់នៅក្នុងវីដេអូមុនមុនគឺខ្ញុំបានជម្រាបជូនបងប្អូនពីពិធីបុណ្យទុរកពូជានេះតែជាពិធីបុណ្យដ៏ធំមួយនៅក្នុងជំនឿប្រពៃណីទំនៀមទម្លាប់របស់អ្នកកាន់សាសនាហិណ្ឌូក៏ដូចជាជំនឿប្រពៃណីទំនៀមទម្លាប់ផ្សេងៗនៅក្នុងប្រទេសឥណ្ឌានឹងតែម្ដងហើយយើងឃើញតាមផ្លូវតាមវិថីហ្នឹងគឺមានឡានធំធំឡាននាយីតំគាត់ហ្នឹងគឺគាត់មានខែហោមអមដំណើរហើយរហូតតាមឡានតាមអីហ្នឹងគឺគាត់មានភ្លេងគឺគាត់មានសម្បត្តិដើម្បីដង្ហែព្រះរបស់គាត់ហ្នឹងទៅកន្លែងណាដែលមានទន្លេមានស្ទឹងមានបឹងមានប្រឡាយមានអីជាដើមហ្នឹងហើយគាត់ដាក់ព្រះតម្លាក់ព្រះហ្នឹងនៅក្នុងទន្លេនៅក្នុងស្ទឹងហ្នឹងតែម្ដងអញ្ចឹងបងប្អូនយើងមើលឃើញនេះគឺជាសកម្មភាពជាក់ស្ដែងហើយពិធីបុណ្យរបស់គាត់ហើយយើងឃើញមានឡានមានអីខាងក្រោយហ្នឹងមកច្រើនទៀតបាទយើងឃើញមានឡានដង្ហែគ្នាជាជួរនៅក្នុងកម្មវិធីហ្នឹងបងប្អូនមើលឃើញយើងឃើញនៅក្នុងហ្នឹងមានឡានមានអីដង្ហែមកជាក់ស្ដែងបាទឡានខាងមុខមានចម្រៀងនៅខាងមុខឡានខាងក្រោយគឺគាត់មានចម្រៀងនៅខាងក្រោយនៅក្នុងពិធីហ្នឹងគឺគាត់ហែជុំវិញភូមិតាមផ្លូវតាមអីហ្នឹងជុំវិញហើយមានឡានបលិសដើម្បីគាត់ជួយសម្រួលចរាចរណ៍កុំឲ្យមានការកកស្ទះចរាចរណ៍នឹងទៀតបាទអញ្ចឹងយើងយកឃើញពិធីហ្នឹងគឺធំមែនតើចាប់ពីពិធីបុណ្យនឹងចាប់សពគ្រប់យើងមើលឃើញនេះឡានមកមួយទៀតហើយបាទយើងឃើញឡានគាត់មកមួយទៀតហើយមានឡានមួយមួយហ្នឹងបើឡានធំអញ្ចឹងគឺមានព្រះបដិមានៅក្នុងសាសនារបស់គាត់នឹងគឺមានច្រើនលោកមានមនុស្សជិះហែហមលើឡានហ្នឹងបាទលើឡានហ្នឹងគឺមានព្រះមានអីរូបសំណាកដូចឡានមុនៗយ៉ាងណែបាទ